តឡាំផ្លែលិនផ្លែស្វាយឃ្លៀងនឹងគឺហូតតាកាហពោអូហៃថាវលញូម៉ូហតូមអូកែគុនតថាវលតាកានេះសាងសង់ដោយលោកតាបរទេសលវិមេយើលានងិនមានអ៊ីសានលិនហូតទេពុយតែនតោលំផ្លែនេះជិតតបលុះថនមេយើហូលានម៉ាត់ហាសនាอีสานของเราคันเท่ามึงเงากองสอกซ้ายกองเตียงตุตุลามแปลนสมลันทอนหาเปล่าสมลันเต้าจุบลมมือยูจิเปเวเลียกองจำตุตุลามปกปลายลันต่อสู้ประชังของกองโกมเกะนำบวยมึงปฏิบัตินี้ยาจึงกลปีตามมึงตุติแซงตีเล่าเตียนหาไตปจีจุนจำไตรสหกรมกองไตรเตียนชีวิตกองไตรเสตเตวินีต้องยอดได้ซาตะกองโกมเกะแต่ผู้ปฏิบัตินี้ยูนาห้องแยกิบกบคังโลយានិនយើបានកនលិនហូនតំហងអង្ហាកប្រកាសតំយ៉ាគឿងកៅកងជាងនឹងត្រូវមកការចងចាំនឹងញុលហៀបពីញុំម្លេះជុំកនត្រែផងនឹងយ៉ាឡេះខិនថាវឯកនត្រែកានីយ៉ាងឡៃកងថាវចឹងយ៉ាងណាទួនអលែមឡៃថាវណាបើព្រោះឡេះយ៉ាមឹកកននឹងទួលកនរាប់ម៉ាញឡៅត្រែcomb mượn nét kia tôi xong tay đi mượn phớ mượn hơi nắp bụng ông mày và ôi nên là nhập từng nơi thầm lắm hà gan chuột lao gan mượn gan nhập nơi mượn nè hà gan trăm tiền nè ngã phụ còn tiền nè phần nét kia thật chừng nên nó còn hơi thở ngăn ông sau nữa ta bằng tiền là xong hơi tôi đi tung cỡ nên dài cỡ có ngăn hiền dài hết phụ một sang cái hiền dài cái mình nhận lại tiền dài giờ lại dài dài bằng xa nhiều nào cái ngã bị lắm vậy sắp được đấy đó thì nó có nên khăn giờ lại phô sự khăn ở đây không sủa sủng khăn khăn gì á người khăn tây nhớ chọc rồi vậy chưa là កូនកុំរះនឹងយោជៈសម្ពីតមេងោសហគមន៍កងសៀតនេះខាងលោយនឹងយើញាក់ប្រកលកាយលត្រៃត្រៃចាប់ដើមជុំកៅដោយសារពេលនិនកងហោប្រៃត្រៃតំកៅងក់មកតរាងអូបើសិនជាហោវត្តមានកៅអូនណាត្រឡំពេលភ្ជុំនិនកនកាយលកាយហូបកាត់គម្រងឈៀបឈៀបអន្តពុទ្ធកោប្រឆាំងហងកនជប៉ុនទោះបីជាហោវិញគេក្តីចំកាប់កនត្រៃរាងកងមូស្លីមនឹងពូអ៊ីម៉ានជឿញូនិនជាចលែនកនដឹកនាំជីវិតត្រៃហូលិនតោអងម៉ៃលិនតែនតែអាយប៉ារៀងកែកមេមឺហូលិនហូចលះកៅលវិយើម៉ាក់លិនហូតពាក់នៅតោផ្លែមឡែតាំងលិនមូលមើថនមកយើម៉ៃលិនហូតដែមញ៉ែគឹងកៅទុពីនេះខានលិនអូថ្ងៃមកពួកងាក់បឹងយីនិនយើបានលិនខិនថាមកងឹងកៅទុពីនេះបន្ថែមកែកបុកចំនួនដែលបុកផ្លែកៅប៊ុននេះដាក់ចុះហែអែមតានេះញ៉ាតោមេមឺទេលហិយោតាយោញ៉ាអង្គបាននោះខិនយ៉ាគឺប្រពតណាញ៉ាថាលំយ៉ានយោបណ្ដាញ៉ាណែខិនតោអត់ដែរញ៉ាអ៊ូលម៉ែមិនដែរតត្រុំយ៉ាយ៉ានេះដែរសាលេកាស៊ូត្រៃប្រត្រុំយ៉ាយសិនណាអូណាញ៉ាលេខយ៉ាលេខទូខិនមិនអងបើតលេតប់ជុំកាន់ហើយកែលេកាន់ហើយលេដេបោះអស់កាំសូពួកអពំតាមនុយដេបោះអូនណាអូកាន់ហើយជាអូកាន់ក៏ហើយអត់មកឲ្យជាត្រៃអូបើសិនជានៅនេះចាំត្រង់ថ្ងៃនេះហូបក្រុមសិក្សាស្វែងយល់មូលហេតុកងញាក់ប្រែមុខកែថ្ងៃពុះតកប្រចាំងហងកុំកែអូននយិននហូននៃលែកកុំកែឆ្នើថ្ងៃយើហើយថ្ងៃក៏ហូបក្រុមថ្ងៃញូក្លាស់មឹងពុះហេតុចាក់ទួញូថ្ងៃកនញូហូបកំណត់កោដាងពេលថ្ងៃដោយសារតែបបធរកនថ្ងៃឆុងមឹងកនញូយិនញូច្បាស់ខាងលោលែកដោយសារតែបបធរថ្ងៃនិនយើបញ្ញាក់ពេលថ្ងៃពុះតកប្រចាំងហងកនញូវើថាតែនចាំកនថ្ងៃនេះយើងទុយពំតាយកបាំងមកយើយីនិនយើបានត្រាច់យកតពុះគោប្រឆាំងហងកនយូវើ
cerita mu katai mong to gang mong nan katai mong to gang nan hong tai bu nao tap lo kong ko nu mon a kong to sum nao pao ro ti ao ni ក្រោយថ្ងៃនេះនុយញ៉ែមង្គងលោលោឡំកូរអានញ៉ែមង្គងប្រវត្តិសាសនាប៉ុន្តែគ្រឿងប្រវត្តិពុកផ្លែថ្ងៃគឺសូហែមញ៉ែអូសោះយានិនយើបានសាសនាហងលិនពេលកៅណតមហអង្គមដើម្បីញ៉ែហង្កិនកាត់គឺជាអះលីពុកផ្លែហើយកាច់យកទៅញ៉ែហង្កិនតឡាវមុនថ្ងៃខិនថៅគ្រឿងកេះឡំពុកផ្លែកាត់គឺជាសំលេងតំណាងសហគមន៍ថ្ងៃហើយកាត់ក៏ជាសាក់សៃហកាងកងហូតមើលរួមឡំពេលបះបោនឹងថ្ងៃនេះហៅអាចរងចាំក៏ឌីសចាងវិញចាប់នឹងហោអូណាញ៉ាំញ៉ាអ៊ីយមឡាំញ៉ាតាបាំងញ៉ាភ្ជុំខាញ៉ាដៃកោជុំខាដៃក្រោយោយោអងយោអង្សិតហើយគីណាណាយរងអាសួរដល់យោអង្សាន់ដែរហើយគីដែរសិទ្ធផែននេះណាភ្ជុំចាប់ចាក់ដៃកោទេសមើលដល់ហ៊ីមើលដល់ហ៊ីហ៊ីពីកន្លែងណាយើនណាមូលហេតុនឹងយើជាងត្រូវអាយតទីចងអូពុំងឿតែណាខានយល់ណាតែកម្រិតខិនតែឯងដល់មកតាល់តែមនុស្សយោណានៅទីឡៃណាមូលហេតុនេះជើងបះបោហូកិនសំដៅមឺនកៅអូកិនសំដៅគេអូសំដៅខិនហូសរិភាពខិនហូស្មៀងយប្រេស្មៀងអូយប្រេអូអូយប្រេដល់បឹងហាគេគងឧកមាខយានឹងត្រូវហូចាក់ពូអូញឺមកឧកមាហាភីលណាតែទីវពំដៅឧកមាអ៊ីស្លាមអូត្រូវគងកម្មានឧកមាអ៊ីស្លាមយើងនឹងទីហៅអាយធីវចឹងអូអាយធីវចឹងអូដាស់ដាស់ដាស់មិនយ៉ាចាំងហើសួរខែតៃតើបោអឺបាសាញសួរកៅត្រៃខិនកៅយ៉ាយ៉ាខិនថាថាចឹងមនុស្សតតឡំពោកផ្លែនេះគាត់ហុកខិនមិនយ៉ៃមកងើងនអោដោយសារមូលហេតុកាយកាយកៅប៉ុន្តែលទ្ធផលគឺថាសារមិននៅនេះចំណន់តៃញូអាចថាងឹកអតីតកាលនឹងហៅអូប៉ុន្តែបើសិនជាត្រៃហោថៅលាក់ត្រៃម៉ែមងឡៃអូនិនត្រៃកោថៅលាក់ត្រៃយ៉ាក់នៅកន្លែងកែអូគេសាងនេះគឺសាងបោះអង្តាបោទេកងកាងកងញាក់សាងសងប៉មនិនដល់ដាប់ថៅមងើងប៉មីនាសាកាងខិនមួយសាងញាក់ជាសរៈមន្តីតាក់តងជនជាតិចាំប៉ុន្តែម៉ែតាពេលនេះញូជាអេប្លោះថនយើប៉ុន្តែកងហោកាញាក់គេអូសោះលិនកាប់លែកកាងនឹងញាក់ញូនិនយើនៅនេះចន្តែញូឱកាសស្រុកសាស្វែងយល់មកអតីតកាលហោកាន់តែច្បាស់លន់ហៅហេមាត់មងសាងអពុកែកគំនិតសំខាន់ដែរគំនិតយុតិប្រងហងគើបះបោនេះហើយលន់ខិនញ៉ែហងបោសាងនឹងពីពីយពលពេលហ្នឹងថាអូលក្ខសាងនេះពីចំណុចកាងក្នុងបះបោហ្នឹងណាពលខិនសួរថាពេលហ្នឹងកាងក្នុងបះបោហ្នឹងណាប្រជាជនត្រៃហ្នឹងហើយកាងក្នុងជាមេដឹកនាំឡើងពេលបះបោហ្នឹងតាំងពីហ្នឹងហ៎អូហើយជាមេដឹកនាំក៏ប៉ុន្តែថាវិញយល់ឯងតាការធ្វើចាំដល់នេះពុកគោស្មោកាបងទៅពីកាបងអាមកតាក្រុមសង្គមជប៉ុនមកយលិកជំនន់តាទេនៅប្រកបបាទនេះយ៉ាងមកសង្គមនៅក្នុងពេលនេះណាតោកទេមែនណាគួរឆាប់ពីអានេះយកគេជុំពេលណាកាំងចាប់មនុស្សហកោឡំផ្លាយនេះប្រចាំទៅពួកបះបោអបិទទៅកាំចាប់អាយសាំងវេបមិនចាំតែបះបោណាញមូលហិនញលញចាំលោយលិកមនុស្សញលិកត្រមហូអូឡំផ្លាយត្រមអូញលោដៃណាញលោអឺនឹងត្រៃយ៉ាក់តពុះកោពេលនេះយ៉ាក់ពុះពុះពេលនេះយកកៅយលមុងពីលនេះបើសិនយលចាប់ហិមឯងខាងព្រោះបើសិនយកទីនៅកែមិនចាប់ងឹតដលូនគេຕ້ອງកៅពីណាមកៅកាននេះម្លាមហាសាជុងប្លែនសំឡានថនជួបព្រោះមើលតឡាំពេលបះបោចាប់ដើមលកែលកែតឡាំផ្លៃហូពុះតកោប្រចាំកនកោមង្កែហើយពេលណាយកងកាត់បោទាហានកោមង្កែកាត់ចាប់មើលកេកេកងកាត់ហូតានអិនកាអំតែហួយមតែអូសោះញូជាសកម្មភាពអសាដែលយកទៅតកែខ្លះហានខាំងម៉ាក់ហើយក៏ម៉ាក់ហើយក៏ខាំងយើងខាននេះជប៉ុនញញញ៉ាប់ប៉ាមពើពើថាទៅម៉ាក់ហើយខាំងនេះញ៉ាម៉ាក់ហ្នឹងក៏ថាទៅម្នាក់ទៅជប៉ុនតាមពើពើទៅយើងបះបោក៏ជួយថាដំណាក់របស់ញញម៉ាក់ហ្នឹងទៅនឹងយកទៅអានទៅនេះនេះឯងក៏ថាកៅណាប៉ុន្តែតោឡំជប៉ុននឹងមកហើយញ៉ាប៉ាប៉ាអំពើមកថោថោយោម៉ាក់លិនកាត់ហូខ្លះគូមឹងព្រោះហិនតែហើយតែមិនកាន់គុំតិចក្រំបះបោហើយកាត់កោហោតោទៀវមេតាពេលនេះដើម្បីមិនយាយខានគ្រឿងកងណាលហោគ្រឿងកងសិក្សានឹងមេកាន់លិនប៉ាក់លោះថនហើយតែមេនេះមនុស្សមេមឹងស្លាក្រៃខ្មែរក្ហមហូមេស្នើកាត់ដញ្ញាជាសិទ្ធិកម្មតដំណតុលាការមានអំណាចពេញលេញលើបុគ្គលិកអ
កាត់អោហេចែកតាយដើម្បីបតពៈរឿងប្តីតាយទាំងពីរនឹងជាលើកចុងក្រោយដើម្បីប្រៃអង្គត្រាមពីhaving a joint of the CIA and the KGB. A book my dai khnyom don khnyom ot khong bat tol alau rol thngai ni. Khnyom os sangkhom khluon khnyom anatha hai ot mien ta nung khnyom ton riep ta te. Nyeu pi tha nuk on nung dai khoeng ke ma au au mae khnyom ot mau.ខ្ញុំស្ដាយខ្ញុំថាខ្ញុំចង់ស្លាប់វិញណាខ្ញុំចង់ទៅរត់ទឹកឲ្យងាប់នៅស្លាប់នៅកំពង់បាត់ណាខ្ញុំនឹកថយថាខ្ញុំបើខ្ញុំស្លាប់វិញខ្ញុំអត់មានពីណាបន្តវិញនិយាយពីថាគួយយំក៏មានដែរនៅកន្លែងណាយំក៏មានដែរជួនណាគេថាយើងមនុស្សឈួនក៏មានដែរគាត់ដល់មកបានកូនហេរាល់ថ្ងៃនេះបានកូននៅទុបដូចថាទុបខ្លួនខ្ញុំអារម្មណ៍ខ្ញុំនេះចេះតែនិយាយបញ្យលបញ្យលខ្ញុំទៅថាម៉ែឯងកុំនិយាយច្រើនពេកកុំនឹកឃើញកុំឃើញថាគេនេះពេកយើងនឹកខ្លួនគុកខ្លួនឯងផងនៅតែមិនអស់ចិត្តតែពេលណាខ្ញុំនឹកប្អូនខ្ញុំមកខ្ញុំស្រែកយំខ្ញុំគួយយំហ្មងខ្ញុំមានរឿងអីតែមិនយំទេខ្ញុំនឹកពេលដែលកូនប្អូនខ្ញុំប្អត់ណាខ្ញុំទៅរកអីយកមកឲ្យស៊ីណាស៊ីតាមដូចថាដូចមនុស្សនេះទេសក់ចិត្តបដោស្លាប់ដោរស់ទៅលួចធ្វើម៉េចឲ្យតែបានប្អូនស៊ីពួកហេតុអីបានគេយកប្អូនខ្ញុំទៅអស់អលីងគ្មានសល់ទាំងម្ដាយទាំងឪពុកខ្ញុំមុននឹងម៉ែម៉ាក់ដល់កលេគ្រប់ក៏ឲ្យកាត់កោះដែរនិយាយមកគឺនឹងគេអូគេយ៉ាងក៏កាំងលោកគេកាត់ហូខ្លាំងគ្រប់តោតិវនេះគឺកាត់ហោអារម្មណ៍ដែលកាត់ឆងព្រោះហត់កងកាត់ហោហត់តិវនេះគឺកាត់ហោអារម្មណ៍យកកាត់តុំតាយមិនហើយគេណាហើយគេមិនពេលកងកាំងបះបោនឹងយ៉ាស់លិនផោម៉ោផ្លោះជូថនមិនកាត់តុលំសាងហងម៉ៃកិនប៉ុន្តែកាត់ហោដែរខានលិនអូកងកាត់បោះគេមនឹងណាវាផែនការខ្ញុំចាប់បងវិវឯងគាត់ឡើងគុំស្មៀងរែងជាប៉ុន្តែពេលនេះខ្ញុំចាប់ដាំប្រាក់កត់ងិនយ៉ាងហើយណាស់មែនស្មែនខ្ញុំទៅតាំងដល់នេះក៏គេទៅតាំងអ៊ីគាត់កាន់តែណាស់មែនហើយខ្ញុំកត់ងិនពីបើទៅខាងហ្នឹងបានយូរមកហើយមកទៅតាំងមិននេះមកប៉ះបាំងសំពីនេះទៅអ៊ីដាក់តែស្មែនផ្លោះហ្នឹងនិយាយទៅហ្នឹងគេទៅណាស់តែកលែហើយនឹងហឺហឺតាហឺហឺណាស់ដាក់កៅលំពុកខ្លាញ់ណាស់យ៉ាឡែបោះហាក់បាំងនេះបោះទៅគូនីម៉ៃរិវាកៅតាក់កតនមកទំពីសកៅម៉ាស់បោះទៅមកទៅកន្លែងហូមតាគ្នាសតដាវណាស់ពកាងកោផៅពត្រានេះលែលែយានិនកន្ត្រៃគិបបិទកន្ត្រៃណាណាយ៉ាំណាដាស់ហើយណាយ៉ាំកណីយ៉ាំកណីយ៉ាំកណីងាក់ពឹបវិញមកតាក្មៃក្មៃនេះជួយនេះណាកន្ត្រៃកណៅណាតួហេងាក់កាវិញតែញុកអោញ៉ាំមើលត្រៃតែលយេនន្តតោនេះតោនេះកូននេះទៅគិតមកយេនន្តណាចាក់កណ្ណាណាណាគូកាក់មកត្រាំបលគេនេះទីណា
វិញអិនកំនឹងបងកខាងតកតកាន់មិនណាចុះណាក់ទីចុះទីម៉ៃកានីចុះកានីម៉ៃហើយរាវខោអនយ៉ាងហៅណាស់ចុះស្មាត់តែកូនកែតត្យាមនេះយ៉ាងណាក់ម៉ៃម៉ៃទប់ប៉មនេះចុះចេញក្រោចតាមខោញ៉ាំម៉ៃល្បាត់ល្បាយងិនជីវជីវជីវយ៉ាងអូប្រែគេដាក់ចុះនេះប៉ោបីក៏ប៉ាក់ពីហ្នឹងមែនពលមោហំសេះញ៉ាជួជួអមួយមួយជួលមោអានអាហើយទៅកៅកៅទៅហើយងាក់ពុំខ្លាំងហ្នឹងណាយ៉ាងនេះចូលយកពុកឡោកណានយកចូលលបាត់ទៅនឺបាឈូយូយូយូអូយបាពីវពីវពីវលាក់ដល់ប៉ោគួយណតាគេត្រាំងបាល់ទៅនេះប៉ោលហូតទៅគេផ្លាត់ប៉ោផៃហួយតក់សន្លប់ហួយដល់ហើយយ៉ាអូប្រឡាច់ដាក់ណាថាអូនពុំទៅណាពុថោណាបែមកបែដួចមកខាញ់បើគេនឹងយ៉ាក់ឯងណាតតណៅណោះគេអូខេចាំវិញពុកឡោកណោះបបោទៅ5ប៉ែណោះគេតតណៅណោះញ៉ាចុះយកអេចានបបោស្រែសលាមាត់ណោះទូលិនយកចាក់មីក្រូក៏យុទេពីកែអ៊ីវដល់ត្រាក់ណោះវិញដល់លើកដៃលើកដៃតែទៅលើកដៃនេះទៅលេខទៅស៊ីតក៏លើកដៃហ្នឹងត្រាក់ណោះយ៉ាងក៏ហូតត្រាក់អូនណាវាសុំតែបងតែតែដៃប៉ែកូនទៅខាងមិនតែប៉ះទៅតែប៉ះកូនត្រៃហៅឱកាសកែអូយានិយាយកូនត្រៃហៅទៅពុះតកោហែមយាយលែអូកូនត្រៃហៅទុយញ៉ូអូនិយាយគឺជាសង្គមកងដាន់ខាន់អ៊ីវលែសង្គមក្លាហានណាមកស្ទួនទៅចាំងយ៉ាំហើយទៅដល់ហើយគឺជាស្រាប់ហ្នឹងអើយាយចាក់យឺមកណាស់ខ្ញុំវ៉ាញ៉ែអូនម៉ាក់ញុយនេះយើក៏ប៉ាន់គេលឹកប៉ាន់ខាងព្រឿណាស់ទៅពេលបើសិនជាថ្ងៃថៅគឺគេកងញោហោជាងញូតោអងត្រៃហើយញូក៏ញាក់ពេលថ្ងៃអៀបោះគេគេជុំវិញថ្ងៃគឺទៅច្បេះគេទៅពេលលន់យោលេកាំងកងហោតមហេតុការផ្ទាល់នឹងគឺកាត់រុនធនហើយប្រកាសជាខិនគោលប៉ែងសាពតាគឹងយោទាំងពីរនិនអន្តបតពៈគ្រប់មឹងគឹងក្តិបដួទាំងពីរនិនប៉ុន្តែញូហោប្រយោជន៍អមិនសម្រាប់លន់ជាមនុស្សចំណន់តៃការសិក្សាស្វែងយល់មកញូនិនគឺញូតឹងហ្វលិនអាចហូបអៀហូបគ្រប់ជ្រុងជ្រោយប្រយោលលន់បន្ថែមទៅណែនាំហ្វលិននៅទោះអនាគតកងសៀងក្មៃភីឡូទីហឺថាមងើងបះបោនឹងអូនិនដែលសាតកនកាត់ទុកតវុទឡងសាងទាំអៀកខ្លាំងកននេះនេះតពីវេស្ម៉ាក់ហោរបស់ងើងកៅទុពីនឹងយកកាម៉ាអ៊ីសានហោឡាវលែកកាត់ជានឿកោហូកានឿចាំអូនិនយកបានកាត់ហោទីបេះលៃនេះកូនឡំពេលនឹងវែមតែបោះគេនឹងវែមនិយាយខ្លាំងណាស់អត់ពេលញុកក្លោកនងាសិនញ៉េមកទៅច្រៀងទៅតនេះញុកក្លោកឲ្យញុចោលបាទអ្នកឯងទៅមកអត់នេះតាញុព្រោះញុកក្លោកក្លោកពេលញុចោលយ៉ាងអស់ក៏នឹងមានថោកាណាចោលអញញុកក្លោកវិញញុកក្លោកមកជាបាក់ជាបាក់ទីឆៃញុណាតែដល់ញុញ៉េឆៃផៅឆៃបងណាហួយឯងយ៉ាអងយ៉ាលើទៅក្រៃមិនមកហំតាយនៅណាហួយទៅចំណែកយោធាវិញណាវាសំឡំណាវាទីចងខ្សែជាប់នឹងស្នួលវាបដែតទឹកហ្មងហើយមកមកស្នួលមកស្នួលនឹងក៏ប្រហែលអ្នកទេបកុមារវិញអាយុ1ឆ្នាំឬមួយ6ខែអីវាច្រកបាវវាចងរួចវាទលាក់ទឹកនិយាយពីបង្កើតឡើងស្ពីងស្ពីងឃើញគាត់នឹងតែទឹកវាអាកនឹងឃើញដាច់អានេះឡើងចោហហ្នឹងតែអញ្ចឹងហើយវិញតែគាត់នឹងដឹងយ៉ាងម៉េចទេវាចេះទៅវិលទៅវិលមកវិលទៅវិលមកអត់ទៅចោះក្រោមទេវាវាហោឡើងលើទៅវិញទៅវាចោះក្រោមទៅវាហោឡើងដូចថាឡើងចោះឡើងចោះ
ូចថាវិញ្ញាណមនុស្សនឹងវាអត់ចង់ទៅណាតែចង់នៅតែកន្លែងនឹងហើយយ៉ាងមើលទៅនោះឈ្មោះបងធោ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 កូនថ្ងៃពាក់កាត់ខួរកាត់យល់ថ្ងៃប៉ុន្តែកូនថ្ងៃហត់ដែរបោះកាត់អោព្រះហត់ដែរនិយាយមិនកាត់អោហើយថ្ងៃក៏ហត់ដែរកណាល់កាត់អោថ្ងៃយូយ៉ាវកាត់ប្លុកកញ្ញាវហត់ត្លង់កង់យូសើតាមអែតសៃអូហូទិសដែរអោនិនគឺហូទិសដែរអូសោះអាឡេនេះសេតណាចាប់មឺម៉ែកញ្ញាវឌូនេះកញ្ញាវនឹងតែនេះកំតែការលែងស្នឹងលែកញូសាមជាងបើសិនជាត្រែចាប់ដើមជីវិតផៅហងភាពស្រស់ស្រាយកងទីហោនងហមងើងកៅមកក្លៅម៉ែអូជីវិតគឺខ្វែកនៅកណោហើយមិសែលវែមហងពូកសាងអនាគតពីទីណៅកាត់មាយឡែកែលខាសនឹងញូជីកែកងស្បាយបំផត់អៀណៅញូមតែហើយរៀងកណាលមកដូចអតីតកាលអូសោះញូប្រហែលជាសៀមជាងបើសិនជាត្រៃនងហួពុះហិតនឹងពីនឹងដូចសារញូជាចំណេះដឹងសម្រាប់វេត្រៃត្រៀមគប់សម្រាប់ហកិកងជាងទុកកណោមកតែលូអន្តែហាប៉ៅគេទៅពេះទុំយ៉ាងដែរណែអើជាងមកប៉ៅយ៉ាងតោះហ្នឹងពីហត់តោះអើតាល់ហត់តោះម្ល៉េះម៉ែណាគេណៅប្រមិតកាត់កនហើយនឹងក៏ហុំនេះមនេះកាត់ថាគេណាថាធំម្ល៉េះអូននេះអូនពូនដល់អោះបើងាកសិនបើមើលមុខគ្នាយឺតយឺតណាមើលមុខគ្នាមើលមុខគ្នាបាទយឺតយឺតអាចស្លាមគាត់ដៃពីរមកគាត់ស្លាមគាត់ស្លាមណាបងប្រុសត្រូវដៃគាត់ផងដៃពីរនេះគ្នាមកបាទមើលដៃពីរគាត់ថាចាប់សិនចាប់សិនណាបាទមើលមុខគ្នាសិនគាត់ថាគាត់ហ្មងគាត់គ្នាថាគេថាមកបាទថាបិដាបានថាមិនដែរទៅដៃមកថាបិដាមកមើលទីបែកអត់ដល់ហើយណាណាយកពេលយើងអំថាប់ញ៉ាស់គាត់ទៅថាត់យាយខាសនិនញូសំខាន់ខាងលោដេសាញូជាអនុសាវរីចងចាំไกកងមូលានិនไกកងសាមកនថ្ងៃតែងតែខិនចងចាំញូប៉ុន្តែសម្រាប់គ្រឿងកញ្ញាហាសាគឺហៃខិនអូស្នេហ៍យកកណោនេះកណោនឹងតឡោណាកាំងទៅដីណៅពងចាមណានឹងប៉ុន្តែនេះដីក៏អមណាណាហើយដីអូទៅសាឡេនីមជុំបាយអ្នកដំណើរថ្ងៃនោះញូកាន់តែរីចម្រើនណោតគាត់តែជាភ្នែកហាសាហាស៊ីតកងទងអ្នកដំណើរថ្ងៃនេះចាំត្រែមត្រៅដែរយើងដែរកណោណាហើយយើងចាំផ្លែត្រាវណាបើសិនជាតែព្រះស្នឹងអ៊ីណាំវិសិនណាចាំត្រែមិនបះបោអផ្លែត្រាវនេះណាប៉ុន្តែយ៉ាបោហើយឋានត្រែមឹងគឹងបះបោនឹងដោដណាអូខេមែនតើព្រះស្នឹងអ៊ីឡាបើសិនជាតែត្រែថៅមឹងគឹងបះបោនេះសំខាន់ហ្នឹងអីណាស្នឹងដែរសំខាន់ដូចថាលែពលដែរសំខាន់ត្រែនេះនឹងចាំចំនួនតែបើសិនជាត្រែហូបជាយើងស្វែងយល់ប្រវត្តិត្រែមកត្រាអូត្រែហូតថៅលែញូកើតឡើងយីពើគេយីពើតែចាំត្រែនេះញូអស់ចាយីពើគេយីពើណាត្រែមកអាយថៅអូបើសិនជាត្រែថាតែលុបបំបត្តិញូហូបព្រមមឹកញូមែស្រែជ្រាវអ៊ីអូនឹកចោត្រែថាត្រែតែកែអាកាន់ហិថៅអូរឿងតាំងពីនឹងនឹងត្រែយ៉ាដាលែងាំពើស្រែជ្រាវរឿងតាំងពីនឹងមឹកមែអ៊ីសាផៅលែចាំត្រែញូយីពើក្នុងតឡៅមែមិនឆ្ងល់ហ្គេមតែកាន់ថាចំនួននេះគ្នានេះចំនួនញូជឿលែបងតន្តានណេញោជឿរហូខាងបះបោអូញោជឿរហូចបោតអូប៉ុន្តែចាំនឹងកោកឹតស្នឹងដែរស្វែងយកងបះបោណោណៃអូណាហូយល់អូណាពីនេះណាប៉ុន្តែយល់លញោសំខាន់គេមិនបះបោគឺសំខាន់គេត្រៃយល់ត្រៃអាចងើបប្រឆាំងញោហូណាគឺញោអស់ចា
ប៉ុន្តែបបាក់ក៏សញ្ញាទៅថៅវិញនេះអត់ទេគេ